ដងក្រៅពីកិច្ចការអភិរក្សផ្សានគេឃើញថាសមិទ្ធផលធំមួយដែររបស់អាជ្ញាធរអក្សរាគឺតកតងទៅនឹងការស្ដារប្រព័ន្ធជារសាស្ត្រសម័យបុរាណឯដងត្រង់ចំណុចហ្នឹងតើក្នុងនាមឯដងកាលនោះនឹងឯដងជាអ្នកគ្រប់គ្រងផ្ទាល់តើយើងគិតគូរយ៉ាងម៉េចទៅឈានទៅដល់ការស្ដារប្រព័ន្ធជារសាស្ត្របុរាណហើយនឹងឯទទួលបានលទ្ធផលគួរឲ្យគាប់ចិត្តអញ្ចឹងឯដងក្នុងនាមជាថ្នាក់ដឹកនាំយើងមានមោទនភាពទេនៅពេលដែលយើងរកឃើញប្រព័ន្ធក៏ដូចជាស្ដារប្រព័ន្ធជារសាស្ត្រសម័យបុរាណឡើងវិញឯដងអរគុណសម្រាប់សំណួរណាខ្ញុំមិនចង់ខ្ញុំមិនសូវចង់លើកសំណួរនេះដោយសារតែវាជាការគេផ្ទាល់ខ្លួនរបស់ខ្ញុំតាំងពីឆ្នាំ2004មកកັບពិតមែនតើខ្ញុំជម្រាបឲ្យត្រង់នៅពេលដែលខ្ញុំមក2004មែនតើសំណួរសួរថាហេតុទឹកហើយប្រេឈើមកធ្វើអីជាមួយនឹងប្រាសាទហើយនៅក្នុងការកំណត់តួនាទីខាងនយោបាយហ្នឹងធ្វើអីក៏អត់បានអត់ដែរវាជាមោទនភាពនៅក្នុងការអភិវឌ្ឍនៅការងាររបស់ខ្ញុំនៅពេលដែលខ្ញុំមកខ្ញុំចាប់ដើមសិក្សាស្រាវជ្រាវនៅ2004ពីពួកខ្ញុំមកដល់ហ្នឹងគឺខែ7ខែ8 2004ហើយជាឆ្នាំមួយដែលកសិនកោវត្តយើងរីកខែ4មានន័យថា4ខែខ្ញុំមកដល់ខ្ញុំមកស្រះស្រង់របស់យើងគេតបបាល់កសិនកោរបស់យើងស្ងួតអាញាធរអសរាពីខែ4ឆ្នាំ2004ហ្នឹងដាក់ម៉ាស៊ីនបូមទឹកធំមួយប៉ុណ្ណានេះបូមពីស្ទឹងកាលហ្នឹងស្ទឹងយើងនៅទឹកច្រើនទេមិនទឹកតិចដូចរាល់ថ្ងៃទេហើយកសិនអង្គរយើងនឹងស្រាប់ហើយត្រូវការទឹកជាង1លានម៉ែត្រគីបកន្លះដើម្បីបំពេញកសិននេះហើយយើងយកម៉ាស៊ីនត្រឹមតែយ៉ាម៉ែត្រពីទឹកយកមកបូមទៅរួចទេបានតម្លាក់មកវិជ្រាបហ្នឹងទៅអស់បាត់ហើយបាទនេះជាសំណួរមួយដែលខ្ញុំសួរថាបើសិនជាបព្វបរិយយើងគាត់បង្កើតកសិនស្រះបរាយធំធំហ្នឹងបើសិនជាគាត់មានមធ្យោបាយនៅក្នុងការបំពេញតែគាត់បង្កើតយ៉ាងម៉េចគាត់មិនអាចដេកចាំឃ្លៀងទេតែការសារជ្រាបទៅគឺយើងឃើញថាហើយសំណួរមួយទៀតនៅខាងក្រោយហ្នឹងគឺថាចុះហេតុអីបានគាត់ត្រូវការទឹកហ្នឹងវាធំទឹកហ្នឹងវាច្រើនម្ល៉េះវាជាសំណួរពីរដែលវារត់មករកខ្ញុំបាទអញ្ចឹងខ្ញុំចាប់រាមសារជ្រាបទៅបានដឹងថាពីអ្នកបរាណវិជាពីឯកសារចាស់ចាស់ហ្នឹងក៏ឃើញថាជាទូទៅយើងតែងតែមានអាស្ទប់ខ្សាច់ស្ទប់គ្រោះស្អីស្អីមុនសង់ប្រាសាទហើយក្នុងនាមខ្ញុំអ្នកជំនាញដែលយើងទៅរៀនពេលទៅរៀនវាអស់ថ្នាក់គួបផ្សំជាមួយនឹងវប្បធម៌របស់យើងយើងអាចយល់ថាវាមានទូនីតិអីហេតុអីបានជាគាត់ត្រូវការកសិនហេតុអីបានត្រូវការបារាយអាទឹកអូហែហ្នឹងតែខ្ញុំគ្រាប់បញ្ជូលបញ្យល់ឲ្យថាវាតកតងនឹងគ្រឹះប្រាសាទតែសំណួរដល់ធំតឡោវិញតើដោះស្រាយយ៉ាងម៉េចបើយើងយល់ឲ្យថាហ្នឹងវាសំខាន់ហើយដែលបានគាត់ធ្វើចឹងគឺសំខាន់ហ្នឹងហើយយើងបើកវងចប់បញ្ជាក់ឡើងវិញណាដោយសារព្រះវិហារក៏ខ្ញុំសិក្សារឿងទឹកជូរនៅពេលបញ្ចូលជាទៅពត់គ្រប់លោកដែរព្រះវិហារมันមានដូចតំបន់អង្គរទេជាប្រព័ន្ធមួយដែលជាប្រាសាទផ្សំនៅលើថ្មដូចក្នុងមួយខែយើងចឹងណាអត់ត្រូវការប៉ះសិនទេបព្វបរិយយើងគាត់កំណត់ច្បាស់ណាស់ព្រះសាតែជាតំបន់នេះជាតំបន់ខ្សាច់តំបន់ដីដែលមានគុណភាពត្រទម្ងន់ខ្លាំងអញ្ចឹងគាត់ត្រូវរកប្រព័ន្ធមួយដើម្បីអាចត្រទម្ងន់នោះបានធ្ងន់ចេះការគិតរបស់គាត់វិញឆ្ងាយយើងឆ្ងាយអញ្ចឹងខ្ញុំត្រឡប់មកវិញថានៅពេលសំណួរសួរថាឥឡូវយើងរកឃើញមូលហេតុហើយហេតុអីបានបព្វបរិយយើងគាត់ត្រូវការទឹកទាំងអស់ហ្នឹងយើងថាតើយើងធ្វើយ៉ាងម៉េចបានទឹកមកវិញហ្នឹងវាជាចំណុចនៃការចាប់ដើមរុញកាន់តែឆ្ងាយដើម្បីយល់ពីប្រព័ន្ធទាំងមូលថាតើវាដំណើរការយ៉ាងម៉េចទីបំផុតគឺយើងបានយល់ពីមូលហេតុហើយនិងរបៀបរបបនៃការធ្វើរបស់បុព្វបុរសយើងតាំងពីដើមសតវត្សទី9មកតើគាត់អភិវឌ្ឍប្រព័ន្ធទឹកនៅក្នុងតំបន់ក្រុងយ៉ាងម៉េចបានជាការងាររបស់អាជ្ញាធរស្រ័យយើងចាប់ដើមបន្តិចបន្តមកបន្តិចដល់នៅក្នុងការដាក់ឲ្យមានទឹកទី1គឺសំខាន់និយាយកសិនអង្គរវត្តហើយនិងស្រះស្រង់ដែលវារីងនៅ2004ហ្នឹងក្រោយមកចាប់ពី2005យើងមិនដែរឃើញរីងទេ
ហើយទោះបីជាយើងប្រឈមនឹងបញ្ហារាំងស្ងួតក៏អត់អីដែរការដែលយើងរកឃើញហ្នឹងហើយអ្វីដែលជាការកោតសរសើរពីអង្គការយូនីសកូទៅទៀតប្រងថាជាប្រព័ន្ធបុរាណដែលវាបានស្លាប់ជាង500ឆ្នាំមកហើយហើយយើងដាក់ឲ្យវារស់ឡើងវិញហើយយើងឃើញនៅខាងស្តង់ខាងទឹកយើងឃើញថាតើគម្រោងបារាយណ៍ខាងជើងធ្វើដោយវិធីហើយបារាយណ៍ខាងជើងនេះវាមានលក្ខណៈពិសេសទៅទៀតប្រងថាប្រព័ន្ធហ្នឹងវាជាប្រព័ន្ធមួយដែលពិបាកយល់ព្រោះតែប្រព័ន្ធប្រមូលទឹករបស់បារាយណ៍ខាងជើងនេះវាត្រូវការរហូតដល់17គីឡូម៉ែត្រដើម្បីប្រមូលទឹកហ្នឹងទៅសម័យដើមអញ្ចឹងបានយើងសាកជ្រាវទៅរកមើលថាមូលហេតុអីបានជាប្រព័ន្ធពីមានលក្ខណៈពិសេសជាងគេទីបំផុតយើងបានយល់នៅឆ្នាំ2005យើងដឹងហើយក៏មិនតែធម្មតាគម្រោងទាំងអស់វាត្រូវឆ្លងកាត់ ICC គម្រោងទាំងអស់វាត្រូវឆ្លងកាត់ការសុំថវិកាហ្នឹងរហូតដល់ចុងឆ្នាំ2007ទើបយើងអាចមានថវិកាបន្តិចបន្តួចដើម្បីចាប់ដើមគម្រោងបារាយណ៍ជាង2008នៅភ្លៀងទី1នៃការជួសជុលរបស់យើងគឺយើងបានទឹកយកមកដាក់នៅក្នុងបារាយណ៍ដែលវាស្ងួតជាង500ឆ្នាំហើយអញ្ចឹងនៅក្នុង concept ទិសដៅរបស់យើងដែលយើងបានបង្កើតឡើងនោះគឺថាយើងមិនត្រូវការប្រើអ្វីដែលជារបស់ថ្មីទេមានន័យថាខ្ញុំគ្រាន់តែជួសជុលអ្វីដែលជារបស់បុរាណឲ្យវាដើរឡើងវិញក៏ប៉ុន្តែយើងគ្រាន់តែជំនួសឧទាហរណ៍នៅកសោទីមុនគឺគាត់ប្រើស្ពានថ្មបៃក្រៀមដើម្បីធ្វើជាស្ពានទឹកដើម្បីកំណត់នៅក្នុងការចែកចាយទឹកយើងថ្មីយើងជំនួសដោយស្ពានទឹកបេតុងក៏តែមិនប៉ះពាល់ទីតាំងដើមបាទយើងគ្រាន់តែដូរក៏ប៉ុន្តែតួនាទីបន្លាយជាង52គីឡូម៉ែត្រគឺយើងជួសជុលដូចដើមទៅដែរអញ្ចឹងមានន័យថាអ្វីដែលយើងចង់បានអ្វីដែលគេគោរពនៅក្នុងកិច្ចការរបស់យើងគឺយើងប្រើរបស់បុរាណឡើងវិញទាំងអស់បរិបទបុរាណហ្នឹងគឺមានន័យថាឲ្យយករបស់ដើមហ្នឹងឲ្យវាដំណើរការដូចពី1000ឆ្នាំមុនយ៉ាងម៉េចឲ្យវាដំណើរការហើយវាជាមោទនភាពមួយត្រង់ថានៅពេលដែលយើងធ្វើនៅការងារដល់ធំនេះវាជាគំរូដ៏ល្អសម្រាប់ពេទ្យផលគ្រប់លោកផ្សេងៗទៀតដែលគេបានជឿអ្នកជំនាញអាញាធរអប្សរារូបខ្ញុំផ្ទាល់ទៅប្រទេសផ្សេងៗទៀតដែលមិនមែនជាតំបន់អាស៊ីទៅទៀតដើម្បីចែករំលែកពីបទពិសោធន៍នៅក្នុងការធ្វើពីពួកគេដឹងថាការដែលយើងធ្វើនេះប៉ះពាល់បន្តិចទេប៉ះពាល់ទាំងប្រជាពលរដ្ឋដែលគាត់រស់នៅតែយើងធ្វើមិនតែគាត់បានយើងធ្លាប់បានសន្យាជាមួយគាត់តាំងពីដើមមកអ្នកលៀងដៃថាយើងនឹងយកទឹកមកឲ្យគាត់គាត់ពីដំបូងគាត់ថាគាត់មិនដាំអីហ្នឹងគាត់ថាអត់ទឹកឥឡូវនេះនៅពេលដែលយើងគ្រប់គ្នាកំពុងតែប្រឈមបញ្ហាទឹកជើញទៅមើលលៀងដៃបន្លាយទឹកនៅពេញទឹកនៅពេញឥឡូវសួរថាទឹកអស់ហ្នឹងស្អីមិនមែនខ្ញុំទេខ្ញុំគ្រាន់តែប្រើរបស់បុរាណនឹងឡើងវិញមានន័យថាបពែបរោះរបស់យើងគឺលោកបានគិតពីបញ្ហាទឹកច្រើនគ្រប់គ្រងយ៉ាងម៉េចក៏បានវាលេចលងប្រាសាទហើយបញ្ហាអត់ទឹកតើប្រមូលទឹកយ៉ាងម៉េចដើម្បីយកមកគ្រប់គ្រងប្រាសាទនេះគ្រាន់តែខ្ញុំយល់ពីបពែបរោះយើងតែប៉ុណ្ណោះទេហើយខ្ញុំធ្វើឡើងវិញតែវាជាមោទនភាពដែលថាយើងអ្នកជំនាញយើងបានធ្វើការជូនជីដូនជីតារបស់យើងតែជាស្រាដៃប្រព័ន្ធឲ្យវារស់ឡើងវិញបើយើងសម័យមើលរបស់ដែលស្លាប់រាប់ពាន់ឆ្នាំហើយវាងើបមកដំណើរការវិញគឺជារឿងមួយអស្ចារ្យដែលអង្គការយូនីសកូតែតែឲ្យតម្លៃមកយើងហើយទន្ទឹមនឹងខ្ញុំចង់ជម្រាបដែរថាសប្តាហ៍នេះយើងកំពុងតែធ្វើការជាមួយបារាំងដោយសារយើងចង់ឲ្យប្រព័ន្ធទេរសាស្ត្ររាប់ពាន់ឆ្នាំរបស់យើងនេះដំណើរការជាមួយនឹងបច្ចេកវិទ្យាថ្មីនៅស្តង់ខាងទឹកនោះគឺថាយើងមានឧបករណ៍មួយចំនួនដែលយើងប្រមូលទិន្នន័យនៅក្នុងការគ្រប់គ្រងមានន័យថាយើងនឹងបំពាក់ប្រព័ន្ធវាយប្រវត្តិទៅលើប្រព័ន្ធចាស់បុរាណដើម្បីធ្វើការជាមួយគ្នាពីព្រោះឥឡូវនេះវាសម័យតិចណូឡូជីហើយយើងព័ត៌មានត្រូវការព្រាមព្រាមយើងត្រូវការសម្រេចចិត្តឲ្យទាន់ពេលវេលានៅក្នុងខណៈមួយដែលកំពុងតែប្រឈមអញ្ចឹងមានតែតិចណូឡូជីទីហើយបច្ចេកវិទ្យាថ្មីនេះហើយដែលអាចជួយចូលរួមនៅក្នុងនោះ
ចឹងថាអនាគតគឺយើងចង់ឲ្យប្រព័ន្ធហ្នឹងវាមានលក្ខណៈទំនើបតែដើរនៅក្នុងនាម